ទស្សនភាពផ្ទះម៉ាក់ខ្ញុំណាខាងឆ្វេងអូខាងផ្ទះមីងខ្ញុំគឺតំណាំរាប់រយមុខហ្មងខ្ញុំខ្ញុំឥឡូវខ្ញុំទៅថតឲ្យមើលមានតាំងពីពពាយស្លឹកពភ្លូល្ហុងហើយអឺអូយអីគេខ្លះខ្ញុំអត់សូវដឹងដែរនេះអឺដើមពោតប្រាំងអីចឹងណាមានលឹកតយមានលឹកខៃមានអីចឹងទៅក៏ដាំដូចគេផ្ទះគាត់តំណងមួយយ៉ាងទៅបងប្អូនខ្ញុំតែចាប់ដើមដាំមានតែបានប៉ុណ្ណឹងហើយជាមួយខ្ញុំឲ្យទៅមើលផ្ទះម៉ាក់ខ្ញុំវិញ ផ្ទះម៉ាក់ខ្ញុំវិញអឺនៅគៀនផ្ទះមានតំណាំដូចគ្នាមានជីមវងមានដើមអឺអានងដើមម្លឹកអីចឹងណាហើយនេះដើមអឺពោតប្រាំងផ្លែបងប្អូនបើកទៅទ្វារផ្ទះមកបន្លែដល់មុខផ្ទះហ្មងផ្កាផ្កាគេខ្ជិតខ្ជូតដូចផ្កាកលាបចឹងហើយខាងដើមម្នងមែនមិញដើមម្នងហើយនេះដើមអីគេមិញនេះដើមពពាយបងប្អូន អូមានដល់ពីរមានអូតំណងកន្លែងណាក៏មានតំណាំដែរបងប្អូនហើយឥឡូវចាប់ផ្ដើមជាងផ្ទះធ្វើផ្ទះផ្ដើមផ្ដើមមានអ្នកប្រញាប់មកនៅដូចគ្នាក្តីសុខហ្មងនិយាយពីខ្យល់ត្រជាក់មិនបាច់ប្រើម៉ាស៊ីនត្រជាក់យប់ឡើងបើកក៏ល្ងាញ័រញាក់ត្រជាក់ហ្មងខ្យល់បរិសុទ្ធធម្មជាតិ ជឿ